ខ្មែរចំណុចអាក្រក់ប្រហែលដែលយើងកែកើតមកសួរឥឡូវនិយាយស្មោះត្រង់តាណាខ្លះដែលយើងកែកើតកែបានតែច្រើនគួរកែបានដូច្នេះមិនអាចយកជាមូលហេតុឲ្យទៅត្រូវលូកដៃចូលមកបានទេមិនអាចកាន់ទេទៅត្រូវចំណុចរបស់ថៃដែលគួររៀនសូត្រតាមខ្មែរលើក3ចាស់មានច្រើនដល់លើក3ទី1ខ្ញុំទស្សនៈរបស់ផ្ដាច់ថៃផ្ដាច់មុនណាផ្ដាច់មកបាត់ទៅណា កណា គាត់ថាកុំទៅតាក់ទាមរឿងរបស់យើងរបស់គេកុំធ្វើរឿងនោះពេករបស់គេក៏ដោយនាំចូលថ្មីក៏ដោយឲ្យតែវាជាប្រយោជន៍យើងរៀនទៅយើងរៀនរបស់គេទៅបន្ទាប់មកយើងបំលែងវាជារបស់យើងមកថៃបើនិយាយពីទស្សនៈក្នុងវប្បធម៌វាអត់កង្វល់ថាតើតរបស់វាពីបុរាណទេរបស់យើងនឹងដែរតែឲ្យវារៀននឹងវារៀនហើយហើយតែបើសន្ទុះក្រោយមើលតែយើងរៀនប្រហែលវាយកទៅចុះបញ្ជីបាត់តែថៃគេមានទស្សនៈថាបើយើងល្ងងទៅរៀនពីគេទៅរបស់គេក៏ដោយកុំតាក់ទាមហើយកុំឆោតពេករៀនចេះហើយបំលែងវាជារបស់យើងមកនោះជាអ្វីមួយដែលយើងគួរតែរៀនហើយខ្មែរយើងគួរតែរៀនតែលីឯងសប្ថ្ងៃហ្នឹងដូចរស់នៅដូចក្នុងសរងអញ្ចឹងឃ្លុំចិត្តអញ្ចឹងអត់ចង់ទេយើងត្រូវតែមកចាប់អារម្មណ៍លើវិទ្យាសាស្ត្រឧស្សាហកម្មបច្ចេកវិទ្យាគំនិតដឹកនាំស៊ីវិល័យកងទ័ពទំនើបការអភិវឌ្ឍស្រុកទំនើបយើងត្រូវតែរៀនពីគេបន្ទាប់មកយើងបំលែងវាជារបស់យើងមកក្នុងទម្រង់មួយដើម្បីរក្សាអត្តសញ្ញាណមកមិនចឹងមិនមែនថាពីដើមយើងរាំលបាំបខោលខោលអ្វីដែលទៅយើងរៀនយើងចេះតែប៉ុណ្ណោះតែដល់ទៅយើងអត់រៀនអត់យកកីឡាយើងបុកកតោនៅតែបុកកតោហ្នឹងទៅយើងរៀនអីផ្សេងអត់យកថៃវាមានបុកកតោវាណាវាពូសានវាមានបដាលអីទេពីដើមប៉ុន្តែអ្វីដែលមានក្នុងស្រុកវាច្រើនចម្រុងសម័យតែរៀនពីគេហើយវាយកបំលែងវាអស់ពាក់ស្លាកវាអស់អញ្ចឹងជាចំណុចមួយដែលល្អដែរអាយល់ថាផ្ដាច់ថៃយល់យ៉ាងថាផ្សេងយល់ហើយដែលជារបស់គេយើងរៀនមកសំខាន់យើងគ្រប់គ្រងវាបានរៀនវាឲ្យចេះបំលែងវាមកជារបស់យើងគ្រប់គ្រងវាជាប់ពាក់ស្លាករបស់យើងហើយយកផលចំណេញពីវាខ្ញុំមើលវាចម្លងប្រាសាទយើងធ្វើថ្មីថ្មីអូបើដូចតែពួកខ្មែរយើងវិញកសាងចម្លងគេគេជេរអញ្ចឹងគេជប់កសាងមកដែរនេះណា កណាកូនចា អញខំកសាងប្រាសាទឡើងចាស់ដើមគេជេររាល់ថ្ងៃដាក់ប្រាសាទខ្លាចត្រូវប្រាសាទឡើងសាងហើយបាត់ផលប្រាសាទបាត់ជេរវាថាចោលជេរវានៅសាងហើយតែប្រាសាទយើងចាស់ជាងប្រាសាទវានៅអត់យូរនេះជាកម្រិតដែលយើងគួរតែរៀនសូត្រមិនមែនរៀនសូត្រពីថៃតែស្មាចង់និយាយទូទៅថាគួរតែរៀនសូត្រទៅនិយាយវាសំខាន់ត្រង់ថាយើងចេះបំលែងជារបស់យើងស្អីក៏ដោយដែលសារតែគេមានចំណុចល្អរបស់យួនដែលយើងគួរតែរៀនចំណុចល្អរបស់ឡាវចំណុចល្អរបស់ថៃលឿងរួចរៀនមកអឺរ៉ុបអាហ្វ្រិកណាក៏ដោយអឺរ៉ុបណាក៏ដោយអាស៊ានអាស៊ីណាក៏ដោយម៉ែយើងគួរតែរៀនពីគេវាសំខាន់ត្រង់ថាបើយើងនាំអាស្អីដែលគេរបស់គេមកចូលរបស់យើងហើយបំលែងវាជារបស់យើងមកខៃវាជារបស់យើងមកពាក់ស្លាកជារបស់យើងវាខ្លាចជារបស់យើងព្រោះមកយើងនាំមកទាំងដល់ទៅក៏លោកវារំលាយអត្តសញ្ញាណស្អីក្នុងស្រុកខ្មែរស្អីក៏គេស្អីក៏គេអញ្ចឹងលែងមានរបស់ខ្លួនអត់កើតយើងធ្វើដូចថៃបំលែងវាមកអញ្ចឹងណាដល់ពេលមួយទៀតចំណុចល្អរបស់ថៃដែលយើងគួរតែរៀនតាមអាត្មាមិននិយាយរឿងល្អហ្នឹងចំណុចសិលធម៌ល្អអីទេនិយាយពីចំណុចពិសេសចុះអាពូជសាសហ្នឹងណាវាតែងតម្កល់ប្រយោជន៍រួមវាជាធំវាតែងយល់ថាបើផ្ទះនៅស្អីក៏អាចធ្វើបានអញ្ចឹងវាต้องឆ្លោះគ្នាហែកគេគ្នាបកាច់ដាក់គ្នាបែងជើងគ្នាប៉ុណ្ណាក៏ដោយរឿងទី1ដែលវាត្រូវធ្វើគឺវាមិនអោយសត្រូវលូកដៃទេដាច់ខាតបើវាកំពុងទេថាខ្ញុំឃើញវាវាយគ្នា2នាក់ទេថាទៅយើងទៅធ្វើជនទី3ទៅកាន់ជើងមួយខាងទេថាវាយកចាអត់ទេវាត្រូវគ្នាវិញទេវាចាំយើងទៅបានវាវាយគ្នាទៀតហើយនោះកុំថារឿងធំនេះអាត្មាទៅរៀនស្រុកថៃនៅជាលោកដេនបើថាវាឆ្លោះគ្នាយើងទីថាយើងទៅកាន់ជើងមួយខាងទៀតឲ្យមួយខាងទៀតឆ្លោះវានៅទេមកសន្ទុះវាត្រូវគ្នាវិញហើយវាមិនឆ្លោះឯងវិញមិនវាបើកសក់គ្នាលើងអាផ្លេតវាឆ្លោះគ្នាពេលយើងនៅដល់ពេលដឹងថាយើងចូលទៅវាទៅរួមគ្នាប្រជុំជាមួយយើងវាលបទៅត្រូវនេះមកផ្លេតតែខ្មែរយើងអត់យកហេខ្មែរយើងមកគ្រាន់តែចង់កែប្រែស្រុកសោះប្របាយរឿងកែស្រុកពេលវេលាយើងនៅមកកណ្ដងសម័យនឹងយើងកែបានប៉ុណ្ណឹងកូនចៅយើងដល់20ឆ្នាំក្រោយរុញរៀនឲ្យខ្ពស់ទៅវាកែទៀតមកដល់ឥឡូវយើងសល់ប៉ុណ្ណឹងយើងធ្វើបានប៉ុណ្ណឹងរដ្ឋាភិបាលស្ដារបានប៉ុណ្ណឹងតែមកកូនយើងគ្រាន់តែថែសុខភាពឲ្យល្អរុញវារៀនខ្ពស់ដល់20ឆ្នាំចូលសាលាចូលសកលគ្រប់គ្នាមកវិញមកពាក់មនោគមវិជ្ជាវាធ្វើមន្ត្រីវាកាងជាតិវាឬអីកែបានដៃហ៊ុនសែនគាត់ក្មេងវត្តសោះគាត់មានតែចេះអីប្រហែលធ្វើនយោបាយរត់ទៅមុខរត់ទៅក្រោយជាមួយគេចូលទៅនេះចូលទៅនោះពឹងហើយក្រោយគាត់រៀនសូត្រពីអ្វីដែលគាត់បានជួបគាត់រៀនអីគាត់ជួបអីគាត់រៀនហ្នឹងខ្ញុំឃើញគាត់និយាយគាត់ថាគាត់រៀនមកជីវិតរបស់គាត់គាត់រៀនហូត ជួបអីគាត់រៀនរៀនផងទៅនយោបាយផងពឹងហើយក្រោយក៏គាត់រុញប្រទេសខ្មែរមកបានប៉ុណ្ណឹងណាណាគេសឹងតែមិនជឿខ្មែរយើងមកបានប៉ុណ្ណឹងវិញមកបាត់បាត់បាត់ហើយសម័យពលពតគេណាជឿថាខ្មែរយើងបានរុញយ៉ាងវិញប្រទេសនោះតែបាត់គាត់ប្រព័ន្ធនោះគាត់ធ្វើបើប៉ុណ្ណឹងហើយចុះគាត់ខំធ្វើបានប៉ុណ្ណឹងហើយយើងជំនាន់ក្រោយកើតមកស្រេចសាច់នេះសាលាក៏មានអីក៏មានក៏ចូលរៀនទៅរៀនឲ្យខ្ពស់ខ្ពស់ទៅហើយចូលធ្វើការជាតិទៅពុកអលួយប៉ុណ្ណាកន្លែងណាមត្រីខូចប៉ុណ្ណាកែបានកែបានតាវាមានប្រហែលអ្នកវាទៅពុកអលួយតែបើកាងអំណាចធ្វើអីមិនចេញមានប្រហែលអ្នកយូរឆាប់រត់ផងកំចាត់ចោលដែរលបាយអនឡាញប្រហែលរកស៊ីខូចប្រហែលយើងកែមិនកើតមែនកើតហើយបើគ្រាន់តែចង់កែស្រុករបស់នេះហើយតែចាំបែកត្រូវបែកគ្នាហើយបែកពេលណាបែកអាពេលអាគេលូកដៃអាត្មាចង់និយាយចឹងបើគេមិននៅក្រជ្រុះបកែនេះធម្មតាទេប្តីប្រពន្ធគ្រួសារប្តីវាក៏ជឿធ្លុះយើងក៏រិះគន់ទៅប្រពន្ធគ្រាន់តែចង់ឲ្យផ្ទះវាស្អាតញ៉ាំមកកូនដើរស៊ីបោះចោលតម្រាមយើងក៏ហៅវាមកបែកវត្តគេស្ដីទៅប៉ុន្តែពេលសត្រូវចូលមកនេះនៅជ្រុះនេះអីណាត្រូវចូលមកនេះនឹងអង្គុយរំលឹកពីរឿងអមកើតអូពួកនឹងកើតដោហើយវាអត់យ៉ងទេកចៅវាដូចយើងនេះជាកចៅអនរបស់យើងប្រវត្តិសាស្ត្ររាប់រយឆ្នាំប្រហែលដងហើយនៅរៀងចាយហើយរឿងគេលោកវាទៅតាំងបានយួនក៏លោកថៃក៏លោកចិនក៏លោកអាមេរិកក៏លោកសូវៀតក៏លោកគាត់ជួយវិញសិតតែលោកឯងហើយអត់ទេទ្រាំតែដេញគេចេញទៅវិញងាយទេឥឡូវប្រឲ្យគេលោកទៀតស្រុកខ្មែរចំណុចអាក្រក់ប្រហែលដែលយើងកែកើតមកសួរឥឡូវនិយាយស្មោះត្រង់តាណាខ្លះដែលយើងកែកើតកែបានតែច្រើនគួរកែបានដូច្នេះមិនអាចយកជាមូលហេតុឲ្យទៅត្រូវលោកដៃចូលមកបានទេមិនអាចកាន់ទេទៅត្រូវឆាងអីប៉ុណ្ណាក៏ដោយទៅឃើញសៀមយាយខ្មែរនោះអត់មានមកនៅខាងសៀមអត់មានបានដៃទៅបានខាងនងហើយយើងអញទៅដែរអញ្ចឹងបានសៀមនៅពីក្រោយយើងអអញ្ចឹងគេពួកគ្រប់ទឹកមួយចំនួនរត់ទៅស្រុកថៃទៅធ្វើកាជះស្រុកគេអារត់អារីចោលស្រុកវាសនាវាមិនល្អទៅដល់នោះអត់វាជាតិទៀតព្រោះបានថៃកំពុងវិភាខ្មែរនឹងឯងទៅជួយវិភាដែរហើយថៃវាយកទៅឃោសនាវីរៈបរោះរបស់គេខ្មែរម្នាក់នេះដឹងពីស្ថានភាពស្រុកខ្មែរសូមបងប្អូនចូលមើលជាគំរូនេះបរោះម្នាក់នេះឈ្មោះកឈ្មោះខបើការពិតពីស្រុកខ្មែរវាយ៉ាងម៉េចយ៉ាងម៉េចហើយវាអូផងវាខ្ញុំព្រួយអត់កណៅទៅបានរត់ទៅនៅស្រុកគេអញ្ចឹងរត់ចោលស្រុកខ្លួនឯងចាត់រត់ទៅនោះមិនមែនចៃដន្យទេបាបកម្មហើយដល់ពេលវិយាវាមិនកើតទៀតទៅត្រូវនៅពីក្រោយទៀតជួយអផងអញញឹមផងអាគេទៅសើយកទៅខុសអផងយ៉ងយ៉ងហើយមិនដាច់ពូជទេណានៅជាប់មួយខ្មែរទៅណាចរិតអន់ចឹងថៃគេមានចំណុចល្អរបស់គេគេមិនបែកគ្នាដោយសារយើងទេខ្ញុំឃើញគណៈបពប្រឆាំងថៃខ្ញុំសង្កេតពីមួយរយៈមុនការគាត់មានរឿងធំតែមកកម្មករសលេងប្រឆាំងស្រុកវាសឹងតែឈ្នះស្ដាច់ដូចណាស់ណាចឹងសលេងថាក់ស៊ីនផងសលេងគណៈបកថ្មីផងដល់ពេលវាព្រួតគ្នាមកវាយខ្មែរឯងខាងសត្វចឹងអត់មានមាត់ទេណាអត់មាត់ទេតិចថាមកនិយាយពីរឿងខុសច្បាប់អន្តរជាតិអីអត់ទេអូយបើនៅយើងវិញយើងទៅឆ្លៀនទៀនថៃអូថយយើងឆ្លៀនទៀនដីវាតែមួយតាស្រុកឯងវិញផ្សាយជប់នេះនិយាយទៅជួយផ្សាយនិយាយទៅជួយរយយុទ្ធធម៌អូយវាពួកត្រឹមត្រូវអត់ថៃអត់ទេវាមិនត្រឹមត្រូវបែបងើមួយយើងទេត្រឹមត្រូវអីបែកស្រុកខ្លួនឯងអត់ទេវាសងំឲ្យជើងអ្នកវិភាគអ្នកប្រាជ្ញវាបណ្ណាវាសងំឲ្យជើងងាយរកឃើញទេខ្ញុំតាមរកមើលតាមរកเพจទំព័រណាដែលវានិយាយច្រាស់រដ្ឋាភិបាលវាងាយទេងាយរកឃើញទេអ្នកចេះដឹងវាបណ្ណាដែរហើយចេះវិភាគបែបបត់កែពាក្យរបស់វាអត់ឲ្យចូលជឿយើងបានអត់បើកទ្រូងឲ្យគេចាប់ទេពលរដ្ឋវាក៏យកដែរខ្ញុំមើលបើរយៈកំចាត់លបែងអនឡាញមកស្រុកវាជាប្រភពឆ្នាំមកដល់ពេលឥឡូវពិភពលោកណាក៏គេផ្សាយរឿងថៃនឹងជួញដូរឆ្នាំថៃឥឡូវចុះពលានយន្តហោះទៅតាណារដ្ឋាភិបាលក្នុងប្រទេសនោះដាក់ការត្រួតពិនិត្យមើលជាពិសេសចំពោះពលរដ្ឋថៃនោះរឿងលួចយកឆ្នាំទៅលោកស្រុកវាប្រភពស្រីប្រភពស្រាប្រភពលបែងអនឡាញប្រភពបោកប្រាស់ប្រភពឧក្រិដ្ឋកម្មរឿងទៀតប៉ុន្តែចូលជើងយើងវាជួយផ្សាយបាក់ផងទៀតទេអត់ទេវាមានតែចោលអានោះមកខ្មែរផងពួកវាដឹងពីវាសនាស្រុកល្អអាក្រក់ប៉ុណ្ណាក៏មិនអាចហែកឲ្យត្រូវចូលដែរវាយល់ការត្រង់ហ្នឹងជាចំណុចល្អរបស់វាដែលយើងគួរតែរៀនអញអាចមកអត់តែបន្តគ្នាបើកដៃយួនទេអត់ទេបើកដៃឲ្យថៃទេអត់ទេមានអាណាមស្រឡាញ់អញទេហើយចំណែកវត្តសាស្ត្រវិញអានតាណាក៏ប្រេះស្ដាំដែរផ្លូវចិត្តសិតតែចូលជើងគេទាំងអស់ខ្ញុំមកថាវត្តសាស្ត្រខ្មែរហ្នឹងអានដូចគ្មានមោទនភាពទេព្រោះថាមិនចេះធ្វើចិត្តទេអានទៅសរសៃប្រសាទមកឬថារកកន្លែងណាមួយមោទនភាពរឿងអ្នកសាស្ត្រទៀតអត់ឃើញតែរឿងចូលដៃសត្រូវ ចំណុចល្អរបស់ថៃមួយទៀត គណៈកូនចាស់ ទី2 ចុះដល់ទី3កូនចាស់ ដល់ពេលទី3ចំណុចល្អរបស់វានៅត្រង់ថាខ្ញុំមើលនៅពេលដែលវាមានរឿងជាមួយយើងខ្ញុំមើលពលរដ្ឋវាជួយគ្នាសម្បើមដែលស្មាធ្លាប់និយាយថាវាឈ្លានពានយើងសោះគាត់សន្ទុះនៃការតស៊ូរបស់វាវាស៊ូយើងតាមធម្មតាអ្នកទៅរករឿងគេបើសិនម្ចាស់គេបន្តបងសោះមកឈប់ញុះញង់គេបានដងគេមិនមាត់សោះសោះមកឆាប់ហត់វាអត់ហត់ទេមកដល់ពេលឥឡូវវាសកម្មជាងឯងពលរដ្ឋវាទៅបីថាវាមិនចេញមុខចូលលុយមកកាក់មកសេនអីតាម Facebook ផងយើងមិនដែលវាចូលជាមូលនិធិវាមានមូលនិធិធំធំមកវាចូលលុយទៅវត្តមកវាលើកការចូលលុយទៅវត្តមានលោកសង្ឃថៃយកលុយមកចូលព្រំដែនមានសេដ្ឋីមកវាយកលុយទៅអង្គលវត្តถึงខំថាសេដ្ឋីខ្មែរយកលុយអង្គលវត្តដែរណាលើកលុយទាំងជុំទាំងជុំអាត្មាឃើញវីដេអូលើកលុយទាំងជុំលុយទាំងបាច់ទាំងបាច់ព្រំដែនមានលុយព្រំដែនបែបពេលមុននេះមិននិយាយកាត់ក្បាលតម្រូវមួយគឺចង់ក្នុងគណៈដែលលោកថៃវាកំពុងផ្ទេរលុយយកមកដាក់ព្រំដែនសេដ្ឋីវាអ្នកមានវាលើកលុយទាំងខាងយកទៅចូលវត្តដើម្បីយកមកនឹងទៀតឯយើងខំហៅផងខំស្រែកផងបបួលផងលើកទឹកចិត្តផងមកកាក់ម៉ាស៊ីនមកកាក់ម៉ាស៊ីនមានអស់ច្រើនអីវាមិនដែលណាណាមួយមួយខែចូល5ដុល្លារក្រទេមិនដែលមិនដែលចំណាយតែ1ដុល្លារមួយខែវាក្រទេគេថាក្រខ្មែរ អត់ក្រទេ 1ដុល្លារសង្វត្តចោលទូតាមផ្លូវមករើសផងឡើងលុយ1000ឡើងលើអត់ទេណាអត់កាហ្វេវិញមួយថ្ងៃអស់ប្រមាណស្រាមួយដបអស់ប្រមាណស្រីតែក្របានស្រាផឹកមួយឈប់ទេតែប្រុសទាំងស្រីទាំងចាស់ទាំងក្មេងមកកំប៉ុងអស់ប្រមាណបើវាប្រអាក់ផឹកស្រាតែបន្តិចយកលុយមួយចូលរួមម្នាក់បន្តិចម្នាក់បន្តិចយើងក្រទេយើងមិនខ្សោយទេណាប៉ុន្តែអត់ចង់ទេវាជ្រែងចកេះថាហ្នឹងជាបរិយារបស់រដ្ឋទេជារឿងរបស់រដ្ឋតែវាទុកលុយផឹកស្រារបស់វាប្រមូលទៅព្រំដែនតឹងដូចអូសបច្រាស់ហើយគេឆ្លៀនពៀនយើងសោះហ្នឹងបើយើងទៅឆ្លៀនពៀនគេថាទេប្រមូលវាមិនទៅអាគេឆ្លៀនពៀនឯងសោះឯងហូរឈាមសោះប្រមូលតឹងជាងអាគេដែលឆ្លៀនពៀននោះទៀតខ្ញុំមើលជាចំណុចល្អរបស់គេដែលយើងគួរតែរៀនយើងគួរតែកែប្រែទៅអប់រំកូនខ្មែរវាមានចិត្តសឿងចឹងហ្នឹងបើយើងបដ ாய் វាយើងរៀនក្នុងសាលាមិននឹងរៀនស្អីបានជាកូនចៅកើតមកទៅចិត្តទៀតចឹងនេះជាចំណុចល្អរបស់គេយើងគួរតែរៀនមកសុំនេះប៉ុណ្ណឹងចា។